$4,500 មុនក៏អាចធ្វើការរស់នៅបានជាមួយនឹងអាគារខុនដូរបស់យើងដែរបាទជាមួយនឹង The Star Polaris 23ដែលជាអាគារខុនដូយ៉ាងប្រណិតបាទផ្ដល់ជូនពីបាទបរិយាកាសមួយទៀតតតែម្ដងព័ត៌មានបន្ថែមបើលោកអ្នកអាចធ្វើការចូលរួមមកសាកសួរព័ត៌មានអំពីក្រុមការងារវិទ្យាបុគ្គលិកបាទក្រុមហ៊ុន Inter របស់យើងគឺយើងផ្ដល់ជូនបាទជាមួយនឹងបាទព័ត៌មានយ៉ាងលម្អិតឲ្យជួយដល់វត្តមានទុកបានបងប្អូនលោកគ្រូដែលមានចូលមកនេះគឺយ៉ាងសំខាន់អូខេ Thank
Wow, so cool. Hello guys. Travel to Sydney. Oh, so cool. Color. New color. và cuối con đang đôi trở lại hai thôi cả